សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃអង្គារទី4ខែមេសាឆ្នាំ2017នេះខ្ញុំសុពេជ្ជិន្តានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់សំខាន់នៅរាត្រីនេះជនជាប់សង្ស័យថាជាអ្នកបំផ្ទុះគ្រាប់បែកលើរទេះភ្លើងក្រំដីនៅក្នុងប្រទេសរុស្ស៊ីជាពលរដ្ឋរុស្ស៊ីដើមកំណើតគើហ្គីស្ថានអង្គការ Syrian Observatory for Human Rights និយាយថាជនជាតិស៊េរី35នាក់បានស្លាប់ដោយសារការវាយប្រហារដោយអាវុធគីមីលោកត្រាំបានប្រកាសគោលនយោបាយសហរដ្ឋអាមេរិកចំពោះប្រទេសអេស៊ីបដោយស្វាគមន៍លោកអែលស៊ីស៊ីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីថ្ងៃអង្គារទី4ខែមេសាឆ្នាំ2017នេះយើងខ្ញុំមានសេចក្តីរាយការណ៍និងបទសម្ភាសន៍ជាបន្តបន្ទាប់ដូចតទៅរដ្ឋាភិបាលប្រកាសតាមដានប្រវត្តិអ្នកបើកបរឡានធុនធ្ងន់លោកសុខេបានថ្លែងយ៉ាងដូចនេះនៅក្នុងពិធីនៅក្នុងសំទោសនៅក្នុងពិធីទិវាសប្តាហ៍ជាតិស្ដីពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកអ្នកបើកបរឡានដឹកជញ្ជូនទេសចរឬក៏ដឹកកម្មករដែលមានចំនួនច្រើននេះដឹកទំនិញដឹកអីធំធំនេះគឺត្រូវតែមានប្រវត្តិសង្ខេបសាស្ត្រាជាតិនោះដើម្បីដាក់តម្កល់នៅក្នុងប្រព័ន្ធគ្រប់គ្រងរបស់ក្រសួងសាធារណការក៏ដូចជាអគ្គស្នងការដ្ឋាននគរបាលបទសម្ភាសរបស់ VOA អំពីគម្រោងការរៀបចំពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនៅក្នុងទីក្រុង Long Beach រដ្ឋ California សហរដ្ឋអាមេរិកជំរុញឲ្យកម្ពុជាអនុវត្តកិច្ចព្រមព្រៀងសម្រាប់សម្រួលពាណិជ្ជកម្មលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតចាសសូមអញ្ជើញលោកសុមេតអរគុណអាជ្ញាធរផ្នែកស៊ើបការណ៍សង្កាត់នៃប្រទេសគឺគីស្ថាននិយាយថាជនជាប់សង្ស័យនៅក្នុងការបំផ្ទុះគ្រាប់បែកដល់ប្រឡាយការពីថ្ងៃច័ន្ទនៅក្នុងប្រទេសរុស្ស៊ីជាពលរដ្ឋរុស្ស៊ីដើមកំណើតខ្មែរស្ថានអ្នកនាំពាក្យម្នាក់របស់សេវាសន្តិសុខ GKNB នៃប្រទេសខ្មែរស្ថានបានប្រាប់អត្តសញ្ញាណជនជាប់សង្ស័យថាឈ្មោះ Akbazon Jalilov ដែលបានកើតកាលពីឆ្នាំ1995នៅឯប្រទេសកាហ្គីស្ថានកាលពីពេលមុននេះទីភ្នាក់ងារព័ត៌មាន Interfax នៃប្រទេសរុស្ស៊ីបានរាយការណ៍ថាអាជ្ញាធររុស្ស៊ីបាននិយាយថាអ្នកបំផ្ទុះគ្រាប់បែកនេះជាបុរសម្នាក់អាយុ23ឆ្នាំមកពីផ្នែកកណ្ដាលនៃទ្វីបអាស៊ីរដ្ឋមន្ត្រីក្រសួងសុខាភិបាលរុស្ស៊ី Veronika Skvoksova បានបង្កើនចំនួនមនុស្សស្លាប់ដោយសារការបំផ្ទុះគ្រាប់បែកនៅឯទីក្រុង Saint Petersburg ពី11នាក់ដល់14នាក់នៅថ្ងៃអង្គារនេះនៅក្នុងការនិយាយត្រុសត្រុសប្រាប់ពួកអ្នកកសែតមានមនុស្សជិត50នាក់ទៀតបានត្រូវរបួសនៅក្នុងការផ្ទុះគ្រាប់បែកនេះដែលមានកម្លាំងខ្លាំងអាចទម្លុះទ្វារលោហធាតុយ៉ាងក្រាស់នៃទូរទេះភ្លើងក្រំដីគ្មាននរណាម្នាក់អះអាងទាមទារការទទួលខុសត្រូវដល់ការវាយប្រហារនៅឡើយទេអស់លោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសម្លេងលេខ10របស់ VOA ពីរដ្ឋធានី Washington ចំនួនជនស៊ីវិលស្លាប់ក្នុងការវាយប្រហារដែលសង្ស័យថាបណ្ដាលមកពីអ៊ូស្មានពុលនៅភូមិខាងជើងនៃប្រទេសសេរីបានកើនឡើងដល់58អ្នកហើយនេះបើយោងតាមក្រុមតាមដានបញ្ហាសង្គ្រាមនៅក្នុងប្រទេសសេរីក្រុមឃ្លាំមើលសិទ្ធិមនុស្សនៅប្រទេសសេរី Syrian Observatory for Human Rights ដែលមានមូលដ្ឋាននៅក្នុងប្រទេសអង់គ្លេសនិយាយថាយ៉ាងហោចណាស់មានក្មេង11អ្នកស្ថិតនៅក្នុងចំណោមពួកអ្នកដែលបានបាត់ចោលបង់ជីវិតក្រោយពីមានការវាយប្រហារតាមអាកាសលើទីក្រុងខាន់សិកឃុននិខាតអ៊ីតលីបនៅក្នុងភូមិខាងជើងក្រុមឃ្លាំមើលសិទ្ធិមនុស្សនេះនិយាយថាជនរងគ្រោះជាច្រើនអ្នកបានឈ្លក់ថប់ដង្ហើមក្អួតហើយបែកពពុះមាត់ស្លាប់ក្រោយពីការទម្លាក់គ្រាប់បែកនោះក្រុមសិទ្ធិមនុស្ស Syrian Observatory for Human Rights និយាយថាគេមិនទាន់ដឹងច្បាស់ថាតើយន្តហោះទម្លាក់គ្រាប់បែកនោះជាយន្តហោះរបស់ប្រទេសរុស្ស៊ីឬប្រទេសសេរីទេខាត់អ៊ីតលីបកាន់កាប់ដឹកក្រុមបះបោរដែលធ្វើសង្គ្រាមដល់គ្រោះថ្នាក់ប្រឆាំងនឹងរបបលោកប្រធាននាយដ្ឋមន្ត្រីបាសាអាឡាអាសាត់ចាប់តាំងពីឆ្នាំ2001មកដែលមានមនុស្សស្លាប់ជាង400,000នាក់ហើយធ្វើឲ្យមនុស្សរត់ចោលផ្ទះសម្បែងច្រើនលាននាក់ដែលបណ្ដាលឲ្យមានវិបត្តិជនភៀសខ្លួនច្រើនបំផុតក្នុងពិភពលោកចាប់តាំងពីសង្គ្រាមលោកលើកទី2មកប្រទេសសេរីត្រូវចាត់ថា
បានប្រើអាវុធគីមីប្រឆាំងនឹងជនស៊ីវិលក្នុងពេលកន្លងមកតែរដ្ឋាភិបាលនេះបានបដិសេធលោកប្រធានាធិបតីដូណាល់ត្រាំបានធ្វើឲ្យប្រសាឡើងវិញនៅទំនាក់ទំនងមិនល្អជាច្រើនឆ្នាំជាមួយនឹងប្រទេសអារ៉ាប់ធំបំផុតក្នុងពិភពលោកគឺប្រទេសអេហ្ស៊ីបកាលពីថ្ងៃច័ន្ទដោយលោកបានស្វាគមន៍យ៉ាងកក់ក្តៅចំពោះលោកអាប់ដែលហ្វតាអែលស៊ីស៊ីប្រធានាធិបតីនៃប្រទេសអេហ្ស៊ីបនៅអាស៊ីអាគ្នេយ៍ហើយបានប្រាថ
ជនអ៊ីស្លាមជ្រុលនិយមនេះជាទស្សនៈកិច្ចលើកទី1របស់មេដឹកនាំអេស៊ីបមកកាន់សិទ្ធិវិញ្ញាណតាំងពីលោកបារ៉ាអូបាម៉ាអតីតប្រធានាធិបតីសហរដ្ឋអាមេរិកទទួលស្វាគមន៍លោកហូស្នីមូបារ៉ាកាលពីឆ្នាំ2009មុនពេលមានចលាចលផ្ដួលរំលំលោកមូបារ៉ាចេញពីអំណាចដែលជាការចាប់ផ្ដើមចលាចលនយោបាយដែលធ្វើឲ្យលោកអតីតឧត្តមសេនីយ៍ស៊ីស៊ីឡើងកាន់អំណាច នៅពេលមានដឹកនាំតាំងពីអ្នកអង្គុយនៅក្នុងការិយាល័យប្រធានាធិបតីសហរដ្ឋអាមេរិកលោកប្រធានាធិបតីត្រាំបាននិយាយថាសហរដ្ឋអាមេរិកគាំទ្រប្រទេសអេស៊ីបនិងប្រជារាស្ត្រអេស៊ីបហើយសហរដ្ឋអាមេរិកកំពុងបង្កើនកម្លាំងកងទ័ពដល់កម្រិតខ្ពស់បំផុតលោកត្រាំប្រាប់ប្រធានាធិបតីនៃប្រទេសអេស៊ីបថាអេស៊ីបមានសហរដ្ឋអាមេរិកជាមិត្តនិងជាសម្ព័ន្ធមិត្តល្អនិងរូបលោកផ្ទាល់ចំណែកឯលោកស៊ីស៊ីវិញបានកោតសរសើរលោកត
ដែលលោកស៊ីស៊ីច្រើនតែលើកឡើងតាំងពីលោកឡើងកាន់អំណាចនៅឆ្នាំ2013ជាបន្តទៅទៀតនេះ VOA នឹងផ្សាយជូនសេចក្តីរាយការណ៍និងបទសម្ភាសន៍មានដូចតទៅរដ្ឋាភិបាលប្រកាសតាមដានប្រវត្តិអ្នកបើកបរឡានធុនធ្ងន់បទសម្ភាសន៍របស់ VOA អំពីគម្រោងការរៀបចំពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនៅក្នុងទីក្រុង Long Beach រដ្ឋ California ហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកជំរុញឲ្យកម្ពុជាអនុវត្តកិច្ចព្រមព្រៀងសម្រាប់សម្រួលពាណិជ្ជកម្មក្រុមហ៊ុនផលិតសូកូឡាធំៗមួយចំនួនបានប្រញ្ញាថានឹងបញ្ចប់ការកាប់បំផ្លាញព្រៃឈើអនឡាញកំពុងស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីរដ្ឋធានី Washington នៅក្នុងខែមីនាគ្រោះថ្នាក់ចរាចរណ៍មានការកើនឡើងគួរឲ្យកត់សម្គាល់ដែលធ្វើឲ្យមានការព្រួយបារម្ភកាន់តែខ្លាំងស្របពេលដែលពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរខិតជិតមកដល់ក្នុងពិធីសប្តាហ៍ជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកនៅថ្ងៃអង្គារនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានឲ្យដឹងថារដ្ឋាភិបាលកំពុងប្រមូលប្រវត្តិអ្នកបើកបរឡានដឹកកម្មករដឹកអ្នកដំណើរច្រើននិងដឹកទំនិញធំៗដើម្បីចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍លោកសុននរិននៃ VOA រាយការណ៍រឿងនេះពីរាជធានីភ្នំពេញដូចតទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងថាក្រសួងសាធារណការនិងក្រសួងមហាផ្ទៃបានសហការគ្នាក្នុងការប្រមូលប្រវត្តិរូបរបស់អ្នកបើកបររថយន្តដឹកកម្មករថយន្តរថយន្តទេសចរនិងរថយន្តដឹកទំនិញធំៗខណៈអ្នកបើកបរទាំងនោះរងការរិះគន់ថាបើកបរមិនប្រុងប្រយ័ត្ននិងពុំមានបានបើកបរត្រឹមត្រូវនៅក្នុងទិវាសប្តាហ៍ជាតិស្ដីអំពីសុវត្ថិភាពចរាចរណ៍ផ្លូវគោកដែលប្រារព្ធធ្វើនៅថ្ងៃទី4ខែមេសានេះលោកសខេងជាប្រធានគណៈកម្មការជាតិសវត្ថិភាពចរាចរណ៍ផ្លូវគោកមានប្រសាសន៍ថាដើម្បីចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងសម្រួលការងារនៅពេលមានគ្រោះថ្នាក់ចរាចរណ៍រដ្ឋាភិបាលបានចាប់ផ្ដើមចុះប្រមូលប្រវត្តិរូបសង្ខេបរបស់អ្នកបើកបរនៅតាមក្រុមហ៊ុននានាលោកសខេងបានបញ្ជាក់បន្ថែមថាគ្រោះថ្នាក់ចរាចរណ៍ជាក្រុមមានការកើនឡើងដោយសារការបើកបរលើសល្បឿនកំណត់ការបើកបរដោយមានជាតិស្រវឹងនិងការបើកបរដោយមិនគោរពច្បាប់ចរាចរណ៍ជាដើមឥឡូវនេះគឺថាក្រសួងសាធារណការនិងក្រសួងមហាផ្ទៃពិសេសគឺអគ្គស្នងការដ្ឋាននគរបាលសហការជាមួយគ្នាដើម្បីគ្រប់គ្រងសវនាជាតិរបស់អ្នកបើកបរសវនាជាតិរបស់អ្នកបើកបរចង់និយាយថាអ្នកបើកបរឡានដឹកជញ្ជូនទេសចរឬក៏ដឹកកម្មករដែលមានចំនួនច្រើននេះដឹកទំនិញដឹកអីធំៗនេះគឺត្រូវតែមានប្រវត្តិសង្ខេបសាវនាជាតិនោះដើម្បីដាក់តម្កល់នៅក្នុងប្រព័ន្ធគ្រប់គ្រងរបស់ក្រសួងសាធារណការក៏ដូចជាអគ្គស្នងការដ្ឋាននគរបាលលោករដ្ឋមន្ត្រីបានក្រានរំលឹកអាជ្ញាធរឲ្យបន្តរឹតបន្តឹងនិងຈັດវិធានការលើការបើកបរហួសល្បឿនកំណត់ការបើកបរដែលមានជាតិស្រវឹងការបើកបរដោយមិនគោរពច្បាប់ចរាចរណ៍ការបើកបរដោយមិនពាក់ខ្សែក្រវ៉ាត់មួកសុវត្ថិភាពការដឹកមនុស្សនៅលើដំបូលរថយន្តនិងបើករថយន្តខុសបច្ចេកទេសជាដើមលោករុនរតវាសនា
្រធាននាយកដ្ឋាននគរបាលចរាចរណ៍បានថ្លែងប្រាប់ VOA ថាចាប់តាំងពីដើមឆ្នាំ2017នេះក្រសួងបានសហការជាមួយក្រុមហ៊ុននានាដើម្បីប្រមូលប្រវត្តិរូបរបស់អ្នកបើកបរទាំងនោះដោយឲ្យពួកគេបំពេញឯកសារដែលផ្ដល់ដោយនគរបាលចរាចរណ៍លោកបន្តថារហូតមកដល់ពេលនេះក្រសួងបានទទួលប្រវត្តិរូបរបស់អ្នកបើកបរជាង200នាក់ពីក្រុមហ៊ុនមួយចំនួនយាកាកន្លងមកយើងធ្វើគាត់ថាក្រុមហ៊ុនខ្លះគាត់ឲ្យក្រុមហ៊ុនណាក៏អត់ទាន់បានឲ្យអញ្ចឹងតែយើងត្រូវចំណាយពេលបន្តិចដោយសារក្រុមហ៊ុនច្រើនអញ្ចឹងយើងត្រូវទៀមទាទៅតាមក្រុមហ៊ុននីមួយនីមួយដើម្បីទៅយកពួកគ្រប់ហ្នឹងប៉ុន្តែយាកាកន្លងមកយើងទទួលបានក្រុមហ៊ុនទី3ដែរដែលយើងគាត់ផ្ដល់ឲ្យយើងតែម្ដងមានប្របាយគាត់ send តាម email ឲ្យយើងអញ្ចឹងវាស្រួលលោកបន្តថាកន្លងទៅអ្នកបើកបររថយន្តដឹកជញ្ជូនធំធំមួយចំនួនតែងតែបើកបរក្នុងស្ថានភាពស្រវឹងហើយរថយន្តកុងតឺន័រមួយចំនួនក៏បានបើកបរដោយលើសល្បឿនកំណត់ផងដែរលោកថាវិធានការនេះនឹងជួយរឹតបន្តឹងដល់ការបើកបរនិងអាចបង្កភាពងាយស្រួលក្នុងការគ្រប់គ្រងនៅពេលមានគ្រោះថ្នាក់ចរាចរណ៍កើតឡើងអញ្ចឹងបើសិនជាយើងមានប្រវត្តិរូបរបស់គាត់យើងរសារទុកបានន័យថាយើងងាយស្រួលតាមដានរបស់គាត់ថាឥឡូវហ្នឹងគាត់បើកបរក្រុមហ៊ុនណាហើយគាត់ចេញពីក្រុមហ៊ុនណាមួយទៅក្រុមហ៊ុនណាមួយយើងដឹងខ្លួនបើតាមរដ្ឋមន្ត្រីក្រសួងមហាផ្ទៃករណីស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍កាលពីឆ្នាំ2016បានធ្លាក់ចុះចំនួន271នាក់គឺប្រមាណ 14% បើប្រៀបធៀបនឹងឆ្នាំ2015ដែលមានចំនួនមនុស្សស្លាប់ប្រមាណ 2,270 នាក់ចំណែកក្នុងរយៈពេល3ខែដើមឆ្នាំ2017នេះករណីស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍មានចំនួន489នាក់គឺបានធ្លាក់ចុះ6នាក់បើប្រៀបធៀបនឹងរយៈពេលដូចគ្នាក្នុងឆ្នាំ2016តែក្នុងខែមីនានេះចំនួនអ្នកស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍មានច្រើនគួរឲ្យកត់សម្គាល់បើប្រៀបធៀបនឹងខែមករានិងខែកុម្ភៈលោកអៀចនិយាអ្នកប្រឹក្សាឯករាជ្យផ្នែកសុវត្ថិភាពចរាចរណ៍បានថ្លែងថាវាជារឿងល្អមួយដែលក្រសួងបានប្រមូលទិន្នន័យតាមក្រុមហ៊ុននិងប្រវត្តិរបស់អ្នកបើកបររថយន្តលោកបន្តថាវិធានការគឺត្រូវធ្វើយ៉ាងម៉េចឲ្យពួកគេមានប័ណ្ណបើកបរត្រឹមត្រូវហើយមានរៀបចំជាសៀវភៅណែនាំដល់ក្រុមហ៊ុនស្ដីអំពីការដឹកជញ្ជូនអ្នកដំណើរក្រុមហ៊ុនដឹកជញ្ជូនទាំងអស់ហ្នឹងត្រូវមានប័ណ្ណផ្ទៃក្នុងផ្ទះគាត់មួយក្នុងការគ្រប់គ្រងទៅលើអ្នកបើកបរនិងគ្រប់គ្រងយានយន្តរបស់គាត់លោកអៀចនិយាក៏បានបង្ហាញការបារម្ភលើការបើកបររបស់រថយន្តកុងតឺន័រផងដែររថយន្តកុងតឺន័រជារថយន្តធំអញ្ចឹងពេលបើកបរនៅលើដងផ្លូវកាលណាមានការវ៉ាជែងអីវាអាចធ្វើឲ្យមានការប៉ះពាល់ដល់អ្នកធ្វើដំណើររដីទៀតអញ្ចឹងយើងត្រូវតែពង្រឹងទៅលើការអប់រំសុវត្ថិភាពផ្នែកច្បាប់ចរាចរណ៍និងសីលធម៌នៃអ្នកបើកបរហ្នឹងគឺមិនកុំឲ្យគាត់ធ្វើការប្រុងប្រយ័ត្នឲ្យបានខ្ពស់ព្រោះអីរថយន្តរបស់គាត់អាចនឹងជាលោកសនជ័យនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធគណនេយ្យភាពកម្ពុជាបានចោទជាសំណួរថាតើអ្នកបើកបររថយន្តធំៗទាំងនោះមានបានបើកបរត្រឹមត្រូវនិងឆ្លងកាត់តាមសាលាបង្រៀនបើកបរឬយ៉ាងណាលោកបន្តថាក្រុមហ៊ុនក៏ត្រូវចូលរួមចំណែកក្នុងការអប់រំនឹងក្រានរំលឹកដល់អ្នកបើកបររបស់ពួកគេផងដែរយល់ហោះគឺឲ្យអ្នកបើកឡានអស់ហ្នឹងមកតេស្តសមត្ថភាពតកតងនឹងច្បាប់ចរាចរណ៍ឡើងវិញហើយគំនិតដើម្បីធានាថាពួកគេបានរៀនច្បាប់ចរាចរណ៍ផងរៀនពីការស្គាល់ផ្លាកសញ្ញាចរាចរណ៍អីជាដើមហ្នឹងបន្ថែមទៀតព្រោះយើងមានការសង្ស័យថាពួកគេមានការរៀនយកបានបើកបរឬក៏ប្រឡងយកបានបើកបរហ្នឹងថាមានភាពមិនប្រក្រតីទោះជាយ៉ាងណាលោកសនជ័យយល់ថាការបើកបរហួសល្បឿនកំណត់អាចជាគោលការណ៍ផ្ទៃក្នុងរបស់ក្រុមហ៊ុនលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាមានប្រសាសន៍ថារថយន្តដឹកកម្មករមានភាពមិនប្រក្រតីច្រើនដូចជាអ្នកបញ្ជារថយន្តមិនមានប័ណ្ណបើកបរឬមានប័ណ្ណបើកបរតែមិនបានចូលរៀនបើកបរត្រឹមត្រូវការដឹកកម្មករច្រើនលើកំណត់និងការកែច្នៃរថយន្តខុសបច្ចេកទេសជាដើមពួកហកទីក៏ចឹងដែរមិនទៅមើលតែនោះមួយទេតើឡានហ្នឹងគឺកែប្រែខុសបច្ចេកទេសឬក៏អ្នកបើកបរហ្នឹងគឺគាត់មានបើកបរមានអីដែរតែគាត់តែមានបានចូលសាលាមិនអត់លោកអាធុនបញ្ជាក់ថាការរៀបចំផ្លូវឲ្យមានលក្ខណៈល្អស្អាតបាតមានផ្លាកសញ្ញានិងភ្លើងចរាចរណ៍ក៏មានភាពចាំបាច់សម្រាប់សុវត្ថិភាពចរាចរណ៍ផងដែរលោកក៏បានស្នើឲ្យរោងចក្ររៀបចំកន្លែងស្នាក់នៅសម្រាប់កម្មករនឹងរៀបចំទីតាំងរោងចក្រនៅកន្លែងកម្មកររស់នៅច្រើនដើម្បីកាត់បន្ថយការធ្វើដំណើររបស់ពួកគេរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន
VOA ហ្វូនីយ៉ាសហរដ្ឋអាមេរិកនឹងរៀបចំពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនៅថ្ងៃសៅរ៍ទី22ខែមេសាឆ្នាំ2017នៅក្នុងឧទ្យានអេលដូរ៉ាដូដែលមានល្បែងកំសាន្តនិងកម្មវិធីប្លែកៗលោកខេងសុភ័ក្រប្រធានអង្គការសភាសង្គមខ្មែរដែលជាអ្នករៀបចំពិធីបុណ្យចូលឆ្នាំខ្មែរនៅឆ្នាំនេះបានអះអាងថាជារឿងសំខាន់ណាស់ដែលប្រជាពលរដ្ឋខ្មែររួមរួមគ្នាថែរក្សាអរិយធម៌ប្រពៃណីទំនៀមទម្លាប់ខ្មែរដែលដូនតាបានបន្សល់ទុកឲ្យដល់កូនចៅជំនាន់ក្រោយសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍តាមទូរសាពរបស់លោកសុកខេមរ៉ានៃ VOA ពីរដ្ឋធានី Washington ជាមួយលោកខេងសុភ័ក្រដូចតទៅខ្ញុំសូមជម្រាបសួរលោកខេងសុភ័ក្រប្រធានអង្គការសភាសង្គមខ្មែរពីរដ្ឋកាលីហ្វ័រញ៉ាបាទបាទជម្រាបសួរលោកសុខខ្ញុំឡើយបាទខ្ញុំចង់ដឹងនៅថ្ងៃនេះក្នុងនាមលោកជាអ្នករៀបចំដោយថាសម្របសម្រួលទៅលើការធ្វើពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនៅសប្តាហ៍ខាងមុខនេះឬក៏ខែមេសានេះតើពលរដ្ឋខ្មែរនៅក្នុងទីក្រុងឡុងបិចនឹងមានការរៀបចំយ៉ាងណាហើយធ្វើនៅកន្លែងណាថ្ងៃណាបាទតើលោកអាចបញ្ជាក់ជូនអស់លោកអ្នកស្ដាប់បានបាទបាទហើយអរគុណច្រើនជំនួយរបស់លោកសុខខេមរ៉ាហើយឆ្នាំនេះឆ្នាំ2017សភាសង្គមខ្មែរដែលជាអ្នករៀបចំកម្មវិធីនឹងបានសម្រេចចិត្តថាយើងនឹងរៀបចំកម្មវិធីបុណ្យចូលឆ្នាំខ្មែរនៅថ្ងៃទី22ខែមេសាទៅថ្ងៃសៅរ៍ហើយទីកន្លែងនោះយើងអត់ទាន់បានយើងមិនដែលបដូរទេយើងនៅតែធ្វើនៅដដែលនៅPark Eldorado Area 3បាទនៅទីក្រុង Long Beach California បាទតើអញ្ចឹងការរៀបចំនោះតើមានជាលក្ខណៈយ៉ាងដូចម្តេចជាមានជារបាំប្រពៃណីអ្វីខ្លះកម្មវិធីអ្វីខ្លះសម្រាប់ជាការកំសាន្តនៅពេលនោះបាទបាទហើយកម្មវិធីល្បែងប្រជាប្រិយល្បែងប្រជាប្រិយប្រពៃណីខ្មែរយើងតែងតែមានជារៀងរាល់ឆ្នាំហើយយើងតែងតែនាំមកជូនជនរួមជាតិនិងអន្តរជាតិបានឃើញសកម្មភាពផ្សាយផ្សេងៗដូចជារង្វាន់ផ្សេងៗជាច្រើនណាអឺចំណែកឯសម្រាប់អ្នកចូលរួមទាំងអស់ហ្នឹងដូចជារៀងរាល់ឆ្នាំយើងតែងតែព្យាយាមបង្កើតឲ្យមានកម្មវិធីល្អថ្មីថ្មីដែលអត់មានពីមុនមកដូចជាឆ្នាំមុនយើងបានអញ្ជើញកម្មវិធីយើងបានរៀបចំកម្មវិធីមួយដែលអញ្ជើញខាង Guinness World Record មកទៅជារំវង់បាទដែលមានចំនួនដែលចូលរួមហើយយើងប្រេក our world Guinness record ដែរក្នុងឆ្នាំ2017ហ្នឹងនៅខែក្រោយនេះដែរសភាសង្គមខ្មែរមានកម្មវិធីមួយទៀតដែលហៅថាការរៀបចំឈរជាអីជាអសរដែលទូស្ដីឆ្នាំថ្មី2017ហ្នឹងហើយយើងប្រើ drone ថតពីខាងលើហើយយើងមានការលក់មួកដែលមានស្ថានភាពជា3ពណ៌ដើម្បីចែករំលែកសេចក្តីរីករាយដល់ប្រជាពលរដ្ឋជាតិទាំងអន្តរជាតិទាំងអស់ទូទាំងពិភពលោកផងដែរបាទអានេះអ្វីដែលសំខាន់នៅក្នុងការចាប់អរំផងតែយើងនឹងមានបន្តដូចជាអ្នកចម្រៀងអ្នកមានប្រឡងចម្រៀងផ្សេងទៀតល្បែងដែលគាត់បងប្អូនជាពលរដ្ឋក៏ចូលមកគាត់អត់មានចាំបាច់ចំណាយអីទេគឺគាត់គ្រាន់តែទទួលយកនៅភាពរីករាយទៅវិញបាទអញ្ចឹងមានន័យថាពួកគាត់អាចចូលរួមកំសាន្តសប្បាយនៅពេលនោះប៉ុន្តែมันមានដូចជាថវិកាត្រូវបង់អីនោះទេនៅពេលចូលរួមនោះណានៅពេលគាត់ចូលទៅផាប់គាត់ត្រូវការទិញចំបត់ចូលអានេះជារឿងធម្មតាហើយរៀងរាល់ឆ្នាំយើងតែងតែធ្វើពីព្រោះអីការចំណាយទៅលើផាប់ឬទៅលើប៉ូលីសហៅថាការពារសន្តិសុខកងការពារឬក៏អីហ្នឹងវាច្រើនសន្តិសុខអីហ្នឹងយើងវាច្រើនណាហើយនឹងព្រមមីតអីហ្នឹងវាច្រើនមែនតើដូច្នេះរៀងរាល់ឆ្នាំហ្នឹងយើងមិនអាចនឹងយើងនឹងអាចនឹងមិនអាចនឹងឲ្យពួកគាត់នេះចូលទៅព្រីទេសំបីតផាកហ្នឹងយើងនៅក្នុងទីក្រុងនេះដែរថាបើកឡានចូលក៏គេយក7ដុល្លាររួចទៅហើយបាទមិនជាកម្មវិធីរបស់យើងប៉ុន្តែអនាគតទៅខ្ញុំជឿថាប្រសិនបើមានបងប្អូនឬក៏មានមិត្តជនជាតិខ្មែរបរទេសគាត់សប្បាយចិត្តនឹងជួយ sponsor ឬអីយើងចង់ឲ្យមានការបើកឱកាសដល់ប្រជាពលរដ្ឋឬអីចូលរួមចូលឆ្នាំខ្មែរធ្វើពិធីបុណ្យនេះដោយអត់មានចំណាយប្រាក់អីទេបាទដូចជានៅក្នុងប្រទេសកម្ពុជាមានការរៀបចំផ្សេងៗក្រៅពីពិធីបុណ្យពុទ្ធសាសនាអាចនឹងមានការដូចថាលោកបានបញ្ជាក់ថាមានរំវងរំអីប៉ុន្តែល្បែងប្រជាប្រិយខ្លះល្បែងប្រជាប្រិយខ្លះដូចជា
ការបង្គុញចោលឈូងឬក៏ទាញព្រាត់ឬក៏រត់បាយអីកម្មវិធីតែនោះគឺថាមិនសូវមានទេលោកលើកយកតែប្លែកប្លែកដូចថាថ្មីថ្មីយកមកបញ្ជាក់ឬក៏យកមកបង្ហាញឬក៏យ៉ាងណាបាទអីខ្ញុំជម្រាបលោកខេមរ៉ាក៏ដូចជា VOA ឲ្យបានច្បាស់ដែរថារយៈពេល7ឆ្នាំដែលខ្ញុំមកជួយជាប្រធានជាអ្នកស្ម័គ្រចិត្តជួយណានៅក្នុងសភាសង្គមខ្មែរឬក៏កម្មវិធីចូលរួមចូលឆ្នាំខ្មែរនេះខ្ញុំនឹងជាអ្នកដែលដឹកនាំខាងកម្មវិធីលបែងប្រជាប្រិយប្រពៃណីខ្មែរយើងពីព្រោះខ្ញុំចាប់អារម្មណ៍ខ្លាំងពីព្រោះកូនខ្មែរត្រូវការស្គាល់ដឹងរឿងទំនៀមទម្លាប់ខ្មែរជាសេះលបែងដែលអាចធ្វើឲ្យគេមានភាពរីករាយបោះគួនចោលឈូងទៀងព្រោះលាក់ផ្សេងហើយដំណើរឆ្លាក់ឈើហើយក៏ដូចជាមានកម្មវិធីផ្សេងផ្សេងទៀតលោតបាវណាbike arm เนี่ยខ្ញុំផ្ទាល់ខ្ញុំទៅស្រុកស្មែនខ្ញុំទៅទិញអមហ្នឹងកាន់មកជិះលើយកខោះយកមកឲ្យបងប្អូនអស់នេះឬក៏ក្មេងៗហ្នឹងគាត់វាយលេងដែរបាទអញ្ចឹងតាមពិតទៅហើយពួកយើងធ្វើហើយយើងធ្វើកាលនេះច្រើនជាងរៀងរាល់ឆ្នាំបាទបាទសូមអរគុណច្រើនមើលទៅកម្មវិធីនៅឆ្នាំនេះអាចនឹងសប្បាយរីករាយខ្លាំងបាទដូចសពម្ដងឬក៏លើសជាងធម្មតាប៉ុន្តែខ្ញុំចង់ដឹងថាតើប្រជាពលរដ្ឋខ្មែរដែលបានមករស់នៅសហរដ្ឋអាមេរិកជាច្រើននឹងចូលរួមប្រហែលប្រមាណទៅក្នុងមួយឆ្នាំមួយឆ្នាំហើយភាគច្រើននៅតែរដ្ឋកាលីហ្វ័រញ៉ាទេឬក៏មកពីរដ្ឋផ្សេងៗបាទជារៀងរាល់ឆ្នាំប្រជាពលរដ្ឋយើងតែងតែធ្វើដំណើរមកពីគ្រប់ទីកន្លែងដែរដូចជាមានអ្នកខ្លះគាត់ខខ្ញុំសួរថាតើឆ្នាំនេះមានកម្មវិធីចូលឆ្នាំខ្មែរនៅឡងបិចនឹងនៅក្នុងថ្ងៃណាព្រោះឯងខ្ញុំដល់ពេលខ្ញុំសួរត្រឡប់វិញគាត់ថាខ្ញុំរៀបចំទិញសម្បត្តិយន្តហោះមកពីកាណាដាអ្នកខ្លះទៀតប្រាប់ថាអូខ្ញុំមកពី North Carolina ហើយនឹង Florida Georgia ហើយនឹង Texas ទៀតអញ្ចឹងខ្ញុំហើយដូចចាប់ដាក់ក្រោយនេះមានអ្នកខ្លះទៀតគាត់មកពី Texas គាត់មកថាដោយសារតែចូលឆ្នាំខ្មែរទៅបានគាត់មកលេងនៅ California គាត់មកអង្គុយចាំលេងមកអង្គុយចាំមួយខែមុនអូបាទបាទអញ្ចឹងហើយបាទអញ្ចឹងដែរហើយឆ្លើយចំនួនមួយទៀតថាបាក់មនុស្សឬក៏អ្នកចូលរួមប្រមាណអ្នកដែរនឹងខ្ញុំអាចនិយាយថាឆ្នាំនេះយើងអត់ទាន់ដឹងប៉ុន្តែយើងសង្ឃឹមជឿជាក់ថានឹងមានមនុស្សច្រើនពីព្រោះឆ្នាំទៅមានប្រមាណជា72,000អ្នកដែលចូលរួមដែរយើងជាង10,000អ្នកដែលបានចូលរួមហើយឆ្នាំនេះយើងសង្ឃឹមថាបងប្អូនយើងនឹងចូលរួមច្រើនពីព្រោះអីដោយសារតែឆ្នាំមុនយើងមានកម្មវិធីក្បាលហែក4ជុះហៃយត្រាតែឆ្នាំនេះយើងអត់មានដោយសារតែថវិការបស់យើងដូចស្ដើងណាអញ្ចឹងដែរហើយមានសល់តែកម្មវិធី1គឺកម្មវិធីបន់ចូលឆ្នាំខ្មែរប្រពៃណីហ្នឹងនៅក្នុងថាកនេះដូច្នេះខ្ញុំសង្ឃឹមហើយខ្ញុំជឿទាក់ថាបងប្អូននឹងចូលរួមច្រើនក៏ផងបាទខ្ញុំចង់ដឹងពីការដូចថាការយកចិត្តទុកដាក់ពីប្រជាពលរដ្ឋខ្មែរទាំងអ្នកជំនាន់ចាស់ធ្លាប់ដែលកិច្ចខ្លួនចេញពីរបបប្រល័យពូជសាសន៍មកហើយនឹងដូចថាអ្នកជំនាន់ថ្មីតើគេនៅមានការផ្ដោតយកចិត្តទុកដាក់ខ្លាំងប៉ុណ្ណាទៅហើយក្មេងៗជំនាន់ក្រោយតើមានការចូលចិត្តលបំប្រពៃណីឬក៏លបែងប្រពៃណីទំនៀមទម្លាប់ខ្មែរយើងប៉ុណ្ណាទៅបាននៅទីនោះបាទបើតាមតែខ្ញុំដឹងហើយដោយទីមួយចម្លើយនេះខ្ញុំមិនអាចឆ្លើយទាំងអស់បានដោយសារតែខ្ញុំថ្មីនៅប្រទេសអាមេរិកដែរគឺព្រោះខ្ញុំមករស់នៅប្រទេសអាមេរិកទើបតែបាន9ឆ្នាំជាងនេះហើយអញ្ចឹងដែររឿងពួកគាត់ចាស់ហ្នឹងខ្ញុំអាចឆ្លើយមួយផ្នែកប៉ុន្តែមួយផ្នែកខំទៀតតើតែគណៈកម្មការនយោបាយឬក៏អ្នកផ្សេងជាតិឯគាត់រស់នៅទីនេះយូរបានគាត់ដឹងថានៅពេលគាត់រត់ចេញមកពីជំនាន់ពពកឬអីហ្នឹងមានអារម្មណ៍យ៉ាងម៉េចចំណែកឯយុវជនឬក៏ក្មេងៗជំនាន់ក្រោយហ្នឹងខ្ញុំឃើញថាពួកគាត់ចាប់អារម្មណ៍ខ្លាំងពួកគាត់ចាប់អារម្មណ៍ខ្លាំងរឿងជួយសង្គមក៏ដូចជារៀនយល់ដឹងអំពីវប្បធម៌អរិយធម៌ហើយនឹងទំនៀមទម្លាប់ខ្មែរហើយជារៀងរាល់ឆ្នាំខ្ញុំផ្ទាល់ដែលបានប្រឡងចូលក្នុងកម្មវិធីលបែងប្រជាប្រិយប្រពៃណីខ្មែរខ្ញុំជាអ្នកដឹកនាំនៅទីនោះខ្ញុំឃើញថាពួកគាត់មានភាពរីករាយហើយគាត់សាក់ល្បងដល់ផ្ទះទៀតខ្ញុំឃើញអ្នកខ្លះនេះគឺយើងហើយលេងរឿងលេងលបែងហ្នឹងសាក់ល្បងលេងលបែងហ្នឹងទៀតនៅផ្ទះនៅតាមផ្ទះផ្សេងៗណានៅតាមគេហដ្ឋានរបស់គាត់ហើយគាត់យកចែករំលែកបង្ហាញថាហើយក្មេងចំនួនក្រោយតាមដែលដឹងស្រាប់ហើយគឺពួកគាត់នឹងរឿងភាសាខ្មែរនេះមិនសូវសម្បូរទេប៉ុន្តែភាសាអង់គ្លេសនឹងគាត់ចេះច្រើនជាងបាទមើលទៅការដែល
នាំគ្នាអភិរិយឬក៏ថែរក្សាទំនៀមទម្លាប់ប្រពៃណីហ្នឹងវាសំខាន់ប៉ុណ្ណាសម្រាប់សហគមន៍ឬក៏សម្រាប់អ្នកជំនាន់ក្រោយឬក៏សម្រាប់ប្រទេសយើងហ្នឹងបាទបាទខ្ញុំជឿថាការដែលយើងមិនអោយយើងមិនបំភ្លេចឬយើងតែបន្តជួយគ្នាដូចជាការពិតទៅតាមពិតទៅនៅក្នុងទីក្រុងឡង់បិចឬក៏ប្រជាពលរដ្ឋខ្មែរនៅអាមេរិកហ្នឹងនៅខាងផ្នែកកាលីហ្វ័រញ៉ានឹងមានតែសភាសង្គមខ្មែរមួយដែលបានរៀបចំឲ្យនឹងធ្វើកម្មវិធីធំជាងគេអញ្ចឹងវាសំខាន់ខ្លាំងបំផុតគឺព្រោះប្រសិនបើប្រទេសមួយឬក៏ជាពលរដ្ឋនៃជនជាតិឬប្រទេសដែលមួយដែលបានមកដល់នៅកន្លែងទឹកដីថ្មីហើយយើងអាចធ្វើអ្វីដែលរួមគ្នាណាអញ្ចឹងទៅបន្តិចទៀតថ្មីចំនួនក្រោយនេះមិនយូរមិនឆាប់ទេ5ឆ្នាំ10ឆ្នាំទៅមកទៀតវាគិតថាអីអរិយធម៌បព្វធម៌នេះវាអត់មានអញ្ចឹងខ្ញុំជឿហើយសង្ឃឹមថាការដែលពួកគាត់ចូលរួមនឹងហើយអ្វីដែលយើងធ្វើនឹងទាំងស្ម័គ្រចិត្តពីព្រោះអីគណៈកម្មការនយោទាំងអស់គឺអត់មានបានប្រាក់ខែឬអីទាំងអស់អញ្ចឹងដែរទាំងស្ម័គ្រចិត្តនឹងធ្វើឲ្យថ្មីចំនួនក្រោយនេះមានបានសងនៅអរិយធម៌ហើយនឹងគាត់ដូចជាគាត់មានបទពិសោធន៍ហើយគាត់ដឹងថាខ្លួនគាត់ជានរណាហើយបង្ហាញដល់សង្គមមិត្តភ័ក្តិបាទគាត់លឿនថាខ្មែរយើងនៅសល់តាំងពីបព្វបរោះមកឲ្យយើងមានបាទសូមអរគុណច្រើនលោកខេងសុភ័ក្រជាប្រធានអង្គការសភាសង្គមខ្មែរជាទីបញ្ចប់នេះតើលោកមានពាក្យពេចន៍អ្វីជាការផ្ដាំផ្ញើទៅដល់អ្នកចូលរួមនៅឆ្នាំនេះឬក៏ពលរដ្ឋខ្មែរនៅក្នុងសហរដ្ឋអាមេរិកនេះបាទបាទខ្ញុំអរគុណលោកសុខសុខរាដែលបានយកពេលវេលាដ៏មានតម្លៃឲ្យមកសួរហើយចង់ដឹងអំពីអ្វីដែលរីកចម្រើនអ្វីដែលបានកើតនឹងកើតមាននៅក្នុងសង្គមខ្មែរក៏ដូចជាពលរដ្ឋខ្មែរនេះគឺទីក្រុងឡង់បិចកាលីហ្វ័រញ៉ាហើយក៏ទន្ទឹមនឹងដែរផ្ដាំផ្ញើជូនដល់អស់លោកអ្នកបងប្អូនក៏ដូចជាអ្នកខ្លះដែលពួកគាត់អត់ដឹងណាដែលថាមានកម្មវិធីបន្តចូលឆ្នាំខ្មែរឬអីទាំងអស់ហ្នឹងសូមឲ្យគាត់ចូលរួមជួយឲ្យបានកកកហើយនឹងជួយ sponsor ក៏ដូចជា support ហើយនឹងចេញមកពីព្រោះអីហើយថាកម្មវិធីចូលឆ្នាំខ្មែរប្រពៃណីរបស់យើងហ្នឹងអាចនឹងមានភាពអធិកធមទៅមុខបានមកត្រាណាមានការចូលរួមពីសំណាក់ប្រជាពលរដ្ឋខ្មែរទាំងអស់ពីព្រោះនេះគឺជារបស់ខ្មែរមិនមែនរបស់វៀតណាមឬក៏របស់ចិនឬក៏របស់ឡាវឬរបស់វៀតថៃឬអីទេគឺរបស់ខ្មែរហើយអ្នកដឹកនាំទាំងអស់គឺជាជនជាតិខ្មែរហើយការក្រោមការគ្រប់គ្រងរបស់ខ្ញុំផ្ទាល់អញ្ចឹងដែរខ្ញុំអាចបញ្ជាក់ថាអ្វីៗទាំងអស់យើងត្រូវការបង្ហាញហើយអរគុណច្រើនសម្រាប់ការជួយផ្សព្វផ្សាយបន្តអញ្ចឹងអរគុណច្រើនលោកខេងសុភ័ក្របាទសូមអរគុណលោកខេងសុភ័ក្រដែលជាប្រធានអង្គការសភាសង្គមខ្មែរដែលបានផ្ដល់កិច្ចសម្ភាសជាមួយនឹង VOA តាមទូរស័ព្ទពីរដ្ឋកាលីហ្វ័រញ៉ាបាទដោយសារពេលវេលាយើងដល់ទីបញ្ចប់ប៉ុណ្ណេះសូមជំរាបលាលោកតែប៉ុណ្ណេះបាទបាទអរគុណជំរាបលាលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសរបស់លោកសុកខេមរ៉ានៃ VOA ពីរដ្ឋធានី Washington ជាមួយលោកខេងសុភ័ក្រប្រធានអង្គការសភាសង្គមខ្មែរអំពីគម្រោងការរៀបចំពិធីបុណ្យចូលឆ្នាំប្រពៃណីខ្មែរនៅក្នុងទីក្រុង Long Beach រដ្ឋ California បើសិនលោកអ្នកនាងចង់ស្ដាប់បទសម្ភាសនេះទាំងស្រុងឡើងវិញសូមលោកអ្នកនាងអាចចូលទៅកាន់គេហទំព័ររបស់ VOA ដែលមានអាសយដ្ឋាន khmer.voanews.com លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍អំពីសហរដ្ឋអាមេរិកជំរុញឲ្យកម្ពុជាអនុវត្តកិច្ចព្រមព្រៀងសម្របសម្រួលពាណិជ្ជកម្មហើយនឹងសេចក្តីរាយការណ៍អំពីក្រុមហ៊ុនផលិតសូកូឡាធំៗមួយចំនួនបានប្រញាប់ថានឹងបញ្ចប់ការកាប់បំផ្លាញព្រៃឈើតទៅទៀតនេះលោកឈឹមសុមេតនឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2លោកត្រឹមផ្ដល់ប្រាក់បៀវត្សលោកក្នុងទលីមាសទី1នៃឆ្នាំនេះឲ្យសេវាអតឈិនជាតិសហរដ្ឋអាមេរិកប្រតិជនសង្ឃឹមថាជំនួបរវាងលោកស៊ីជីនពីងនិងលោកដូណាល់ដ្ឋ្រាំនឹងធ្វើឲ្យមានស្ថិរភាពនៅក្នុងទំនាក់ទំនងរវាងប្រតិជននិងសហរដ្ឋអាមេរិកលោកធីលសុននឹងធ្វើជាប្រធានការប្រជុំនៃអង្គការសហប្រជាជាតិអំពីបញ្ហាបរិមាណូនៃប្រទេសកូរ៉េខាងជើងលំដាប់តទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ដ្រាំបានធ្វើតាមការសន្យារបស់លោក
ៅពេលលោកឃោសនាបោះឆ្នោតប្រធាននាយកប្រដីហើយលោកបានប្រកល់ប្រាក់បៀវត្សរបស់លោកសម្រាប់ត្រីមាសទី1នៃឆ្នាំនេះទៅឲ្យសេវាអូជិនជាតិកាលពីថ្ងៃច័ន្ទលោក Sean Spicer អ្នកនាំពាក្យសិទ្ធិវិមានបានប្រកល់ឲ្យលោក Ryan Zinke រដ្ឋមន្ត្រីក្រសួងធនធានធម្មជាតិនៅឆែកមួយមានទឹកប្រាក់$78,333នឹង30%នៅក្នុងសន្និសីទកសាក់មួយនៅអាស៊ីមានលោកត្រឹមដែលជាអ្នកជំនួយមានប្រាក់រាប់ពាន់លានដុល្លារហើយបានក្លាយជាប្រធាននាយកប្រតិភូបានសន្យាថានឹងមិនយកប្រាក់បៀវត្សប្រធាននាយកប្រតិភូរបស់លោកទេតាមច្បាប់រដ្ឋាភិបាលត្រូវបង់ប្រាក់បៀវត្សឲ្យលោកដូច្នេះលោកក៏ផ្ដល់ប្រាក់នេះជាវិភាគទានពួកអ្នកបង់ពន្ធដារសហរដ្ឋអាមេរិកអាចធ្វើវិភាគទានបែបនេះបានដើម្បីបញ្ចុះពន្ធដារលើប្រាក់ចំណូលរបស់ពួកគេប្រាក់វិភាគទាននេះអាចជាសំណើឲ្យមានសន្តិភាពមួយលោកត្រឹមធ្លាប់មានចំនួនជាមួយទីភ្នាក់ងារអតិជាតិដែលបាននិយាយថាចំនួនមនុស្សចូលរួមក្នុងពិធីសម្ពោធដំណែងប្រធានាធិបតីរបស់លោកមានតិចជាងចំនួនមនុស្សដែលបានចូលរួមក្នុងពិធីសម្ពោធដំណែងប្រធានាធិបតីរបស់លោកប្រធានាធិបតីបារ៉ាក់អូបាម៉ាលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងលោកប្រធានាធិបតីចិនស៊ីជីនពីងនឹងមានឱកាសលើកទី1របស់អស់លោកក្នុងការជួបទល់មុខគ្នានៅម៉ាអាឡេហ្គូរដ្ឋ Florida ក្នុងសប្តាហ៍នេះពួកអ្នកវិភាគនិយាយថាគេយល់ឃើញថាជំនួបនេះមានសារៈសំខាន់ណាស់ក្នុងការធ្វើឲ្យមានស្ថិរភាពនៃចំណងតាក់ទងគ្នារវាងប្រទេសទាំងពីរនេះដែលមានសេដ្ឋកិច្ចធំបំផុតក្នុងពិភពលោកក៏ប៉ុន្តែមានភាពមិនទៀងទាត់ស្រេចទៅហើយនៅមុនជំនួបនេះប្រធានាធិបតីត្រាំបានទស្សន៍ទាយរួចសាច់ហើយថាកិច្ចចរចាគ្នានឹងមានការពិបាកដោយសារអន្តរភាពពាណិជ្ជកម្មយ៉ាងច្រើនរបស់ប្រទេសអាមេរិកជាមួយនឹងប្រទេសចិនលោកក៏បានអំពាវនាវដែរដល់ប្រទេសចិនឲ្យចាត់វិធានការច្រើនជាងមុនដើម្បីទប់ទល់នឹងមហិច្ឆតារបស់ប្រទេសកូរ៉េខាងជើងនៅក្នុងសេចក្តីសម្ភាសន៍មួយជាមួយកាសែត Financial Times កាលពីថ្ងៃទីប្រធានាធិបតីត្រាំបាននិយាយថាប្រសិនបើប្រទេសចិនមិនដោះស្រាយបញ្ហាប្រទេសកូរ៉េខាងជើងទេយើងនឹងដោះស្រាយចំណែករដ្ឋាភិបាលកម្ពុជាខាងវិញហាក់ដូចជាផ្ដោតការយកចិត្តទុកដាក់ច្រើនជាងមុនទៅលើបរិយាកាសនិងពាក្យស្លោកពួកអ្នកវិភាគនិងពួកមន្ត្រីនៅក្នុងទីក្រុងប៉េកាំងនិយាយថាប្រទេសចិននឹងរកមើលសញ្ញាដែលថារដ្ឋាភិបាលក្រុងវ៉ាស៊ីនតោននឹងប្រកាន់យកទស្សនៈនៃទំនាក់ទំនងរវាងប្រទេសទាំងពីរគឺអ្វីដែលហៅថារបៀបថ្មីនៃការតាក់ទងគ្នារវាងប្រទេសមហាអំណាចលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson នឹងធ្វើជាប្រធាននៃការប្រជុំមួយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិអំពីបញ្ហាបរិមាណនៃប្រទេសកូរ៉េខាងជើងនៅពេលបន្ទាប់មកទៀតក្នុងខែនេះលោកស្រី Nikki Haley ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំអង្គការសហប្រជាជាតិបាននិយាយប្រាប់ពួកអ្នកកាសែតកាលពីថ្ងៃច័ន្ទថាលោក Tillerson នឹងនិយាយត្រួសៗប្រាប់ពួកអ្នកតំណាងរដ្ឋជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិនៅថ្ងៃទី28ខែមេសានៅក្រៅជំនួបកំពូលនៅសប្តាហ៍នេះរវាងលោកប្រធានាធិបតី Donald Trump និងលោកប្រធានាធិបតីចិន Xi Jinping នៅក្នុងរដ្ឋ Florida លោកសេហេលីបាននិយាយនៅក្នុងសន្និសីទកាសែតមួយដើម្បីកំណត់ការចូលកាន់អំណាចជាប្រធាននៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដោយសហរដ្ឋអាមេរិកសម្រាប់ខែមេសាថាខ្ញុំយល់ថាមានការច្រើននិងអាស្រ័យទៅលើអ្វីដែលកើតមានឡើងពីពេលនេះដល់ដំណាក់ខែនេះពីព្រោះជាមួយការចរចាគ្នាដែលយើងមាននៅសក្តិសម្រាប់ដែលប្រទេសចិននឹងធ្វើការនេះនឹងបង្ហាញយ៉ាងហោចណាស់អំពីកន្លែងណាដែលសហរដ្ឋអាមេរិកចង់ទៅដល់លោកសេហេលីបាននិយាយថាជំនួបកំពូលរបស់មេដឹកនាំទាំងពីរនេះនឹងមានសារៈសំខាន់ខ្លាំងណាស់លើកម្រិតមួយចំនួនក៏ប៉ុន្តែជាពិសេសអំពីបញ្ហាមជ្ឈតាបរិមាណរបស់ប្រទេសកូរ៉េខាងជើងប្រទេសកូរ៉េខាងជើងបានបង្កើនការធ្វើ test បាញ់កំជួយមីស៊ីលផ្លោងនិងបានពិសោធន៍បរិមាណ5លើកមកហើយក្នុងទសវត្សរ៍មុនពួកអ្នកជំនាញនិយាយថាប្រទេសកូរ៉េខាងជើងអាចធ្វើការពិសោធន៍បរិមាណលើកទី6ក្នុងពេលឆាប់នេះនឹងសម្រាប់សម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2015ដែលបានធ្វើឲ្យប្រទេសនេះក្លាយជាប្រទេសមានការអភិវឌ្ឍតិចតួចទី8និងជាប្រទេសទី69នៃសមាជិកអង្គការពាណិជ្ជកម្មពិភពលោកដែលបានផ្ដល់សញ្ញានុម័នលើកិច្ចព្រមព្រៀងនេះ
ប្រមុខការទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាថ្លែងថាប្រទេសកម្ពុជាអាចទាញប្រយោជន៍បានច្រើនបំផុតពីការអនុវត្តកិច្ចព្រមព្រៀងនេះតែរដ្ឋាភិបាលកម្ពុជាមិនទាន់បញ្ជាក់ថាខ្លួននឹងអាចចាប់ផ្ដើមអនុវត្តកិច្ចព្រមព្រៀងនេះបាននៅពេលណានោះទេលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Hyde នៅថ្ងៃអង្គារនេះស្នើឲ្យរដ្ឋាភិបាលកម្ពុជាពង្រឹងកិច្ចសហការជាមួយវិស័យឯកជនដើម្បីពន្យារការអនុវត្តកិច្ចព្រមព្រៀងសម្របសម្រួលពាណិជ្ជកម្មដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងធ្វើពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកកិច្ចព្រមព្រៀងសម្របសម្រួលពាណិជ្ជកម្មឬហៅកាត់ថា TFA គឺជាកិច្ចព្រមព្រៀងដំបូងមួយដែលត្រូវបានសម្រេចដោយសមាជិកទាំងអស់របស់អង្គការពាណិជ្ជកម្មពិភពលោកក្នុងនោះក៏មានប្រទេសកម្ពុជាផងដែរថ្លែងនៅក្នុងពិធីបើកសិក្ខាសាលារយៈពេល2ថ្ងៃដែលរៀបចំឡើងនៅរាជធានីភ្នំពេញស្ដីពីការជួយកម្ពុជាអនុវត្តកិច្ចព្រមព្រៀង TFA នេះលោកឯកអគ្គរដ្ឋទូត William Hyde មានប្រសាសន៍ថាប្រទេសកំពុងអភិវឌ្ឍរួមមានប្រទេសកម្ពុជាជាប្រទេសដែលអាចទាញប្រយោជន៍បានច្រើនបំផុតពីការអនុវត្តខដែលមានចែងនានារបស់កិច្ចព្រមព្រៀង TFA តាមការកាត់បន្ថយថ្លៃដើមសម្រាប់ការនាំចេញទំនិញនិងសេវាកម្មការសម្រួលលំហូរពាណិជ្ជកម្មតាមច្រកព្រំដែនអន្តរជាតិរបស់កម្ពុជាហើយកិច្ចព្រមព្រៀងនោះក៏ជួយជំរុញការប្រកួតប្រជែងរបស់កម្ពុជាទាំងក្នុងតំបន់និងពិភពលោកនិងជំរុញកំណើនសេដ្ឋកិច្ចដែលចេះតែបន្តកើនឡើងលោកឯកអគ្គរដ្ឋទូត William Hyde មានប្រសាសន៍ថាប្រទេសដែលមានភាពជោគជ័យខ្លាំងខាងពាណិជ្ជកម្មបានទទួលស្គាល់វិស័យឯកជនថាជាក្បាលម៉ាស៊ីនដ៏សកម្មមួយក្នុងកិច្ចការពាណិជ្ជកម្មនិងពន្ធគយដូច្នេះរាជរដ្ឋាភិបាលកម្ពុជាអាចធ្វើការសម្រេចចិត្តក្នុងការផ្តល់អាទិភាពទៅលើភាគីណាមួយដើម្បីអនុវត្តកិច្ចព្រមព្រៀង TFA ដែលអាចបើកផ្លូវមានការកែតម្រង់ជាច្រើនទាក់ទិនបញ្ហាការិយាធិបតេយ្យកង្វះដំណាលភាពក្នុងការធ្វើពាណិជ្ជកម្មនិងការអនុវត្តបទបញ្ញត្តិដែលមិនស៊ីសង្វាក់គ្នាដើម្បីនាំភាពចម្រើនជឿនលឿនដល់ប្រទេសកម្ពុជាលោក William Hyde ថ្លែងបន្តថារដ្ឋាភិបាលអាចនឹងពិចារណាយកជំរើសមួយផ្សេងទៀតក្រៅពីការចាប់យកកិច្ចព្រមព្រៀង TFA នេះដើម្បីបង្កើនប្រសិទ្ធភាពនៃការធ្វើពាណិជ្ជកម្មរបស់ខ្លួនរដ្ឋទូតបានលើកឡើងអំពីការប៉ាន់ស្មានរបស់វិទ្យាស្ថាន Peterson សម្រាប់សេដ្ឋកិច្ចអន្តរជាតិដែលបានព្យាករថាការអនុវត្តពេញលេញនៃគណនេយ្យទម្រង់កិច្ចសម្របសម្រួលពាណិជ្ជកម្មជាមួយកិច្ចព្រមព្រៀង TFA នេះនឹងពង្រីកការធ្វើពាណិជ្ជកម្មពិភពលោកបានដល់ទៅ1000លានលានដុល្លារជារៀងរាល់ឆ្នាំនៅឆ្នាំ2015រដ្ឋាភិបាលប្រទេសកម្ពុជាបានផ្តល់សេចក្តីអនុម័តដល់កិច្ចព្រមព្រៀងសម្របសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកនេះការផ្តល់សេចក្តីអនុម័តនេះបានធ្វើឲ្យកម្ពុជាក្លាយជាប្រទេសមានការអភិវឌ្ឍតិចតួចទី8និងជាប្រទេសទី69នៃសមាជិកអង្គការពាណិជ្ជកម្មពិភពលោកដែលផ្តល់សេចក្តីអនុម័តលើកិច្ចព្រមព្រៀងដែលមានលក្ខណៈស្មុគស្មាញនេះយោងតាមឯកសារស្ដីពីកិច្ចសម្របសម្រួលសមាហរណកម្មពាណិជ្ជកម្មកម្ពុជាដែលចងក្រងដោយទីភ្នាក់ងារសហរដ្ឋអាមេរិកដើម្បីការអភិវឌ្ឍអន្តរជាតិឬហៅកាត់ថា USAID និងក្រសួងពាណិជ្ជកម្មដែលបានចេញផ្សាយកាលពីខែកញ្ញាឆ្នាំ2016បានឲ្យដឹងថាកិច្ចព្រមព្រៀង TFA ទទួលស្គាល់ប្រទេសកំពុងអភិវឌ្ឍមួយចំនួននិងមិនមានលទ្ធភាពដើម្បីអនុវត្តឲ្យបានពេញលេញទៅតាមកិច្ចព្រមព្រៀងនេះទេនៅពេលណាកិច្ចព្រមព្រៀងនេះបានចូលជាធរមានហេតុដូច្នេះអង្គការពាណិជ្ជកម្មពិភពលោកបានសម្រេចចាត់លក្ខន្តិកៈជាច្រើនទៅតាមកម្រិតផ្សេងគ្នាហើយដែលមាន3កម្រិតកម្រិតទី1ឬកម្រិត A និងបង្ហាញថាប្រទេសជាសមាជិករបស់អង្គការពាណិជ្ជកម្មពិភពលោកនឹងត្រូវអនុវត្តខដែលមានចែងនៅពេលដែលកិច្ចព្រមព្រៀង TFA នេះចូលជាធរមានកម្រិតទី2ឬកម្រិត B នឹងបង្ហាញថាប្រទេសនោះត្រូវការពេលវេលាបន្ថែមដើម្បីអនុវត្តខដែលមានចែងនិងកម្រិតទី3ឬកម្រិត C នឹងបង្ហាញថាប្រទេសជាសមាជិកត្រូវការទាំងពេលវេលានិងការជួយពីខាងក្រៅលោកប៉ានសូសារដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មដែលបានចូលរួមសិក្ខាសាលាសាធារណៈស្ដីពីកិច្ចព្រមព្រៀងសម្របសម្រួលពាណិជ្ជកម្មរបស់អង្គការពាណិជ្ជកម្មពិភពលោកបានថ្លែងថារដ្ឋាភិបាលកម្ពុជាបានធ្វើកិច្ចការជាច្រើនពាក់ព័ន្ធច្បាប់ស្ដីពីការធ្វើពាណិជ្ជកម្មតាមប្រព័ន្ធអ៊ីនធឺណិតការគាំពៀអ្នកប្រើប្រាស់និងសវត្ថិភាពអាហារដើម្បីសម្រួលការធ្វើពាណិជ្ជកម្មពាក់ព័ន្ធកិច្ចព្រមព្រៀង TFA នេះលោកបានបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាបានស្វែងរកជំនួយបច្ចេកទេសពីក្រៅប្រទេសដែលក្រោយមកមានសហរដ្ឋអាមេរិកបានចេញមុខជួយកម្ពុជាយ៉ាងណាក៏ដោយលោកមិនអាចបញ្ជាក់ថាតើកម្ពុជាអាចនឹងអនុវត្តកិច្ចព្រមព្រៀង TFA នៅពេលជាក់លាក់ណាមួយនោះឡើយ
ៅគ្រាដែលរដ្ឋាភិបាលកម្ពុជាចង់ផ្ដើមអនុវត្តការអនុវត្តកិច្ចព្រមព្រៀង TFA នេះតាមកម្រិតទី2ឬកម្រិត B និងទី3ឬកម្រិត C ជំនាញខាងសេដ្ឋកិច្ចនិយាយថារដ្ឋាភិបាលកម្ពុជាអាចនឹងពន្យារការអនុវត្តកិច្ចព្រមព្រៀង TFA ប្រសិនបើរដ្ឋាភិបាលពិនិត្យឃើញថាកិច្ចព្រមព្រៀងនេះមិនមានភាពស្មុគស្មាញច្រើនក្នុងការអនុវត្តតែរដ្ឋាភិបាលអាចនឹងងាកចេញពីកិច្ចព្រមព្រៀងនេះវិញនៅពេលដែលរដ្ឋាភិបាលយល់ឃើញថាកិច្ចព្រមព្រៀងនេះមានចំណុចរឹតបន្តឹងច្រើននិងពិបាកអនុវត្តតាមក្នុងនោះមានបញ្ហាពង្រឹងតម្លាភាពនិងការដោះស្រាយឧបសគ្គនានាដែលមិនមែនជាពន្ធគយសម្រាប់ធ្វើពាណិជ្ជកម្មឆ្លងដែនលោកង៉ែតជូទីប្រឹក្សាជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនិងការអភិវឌ្ឍនៃក្រុមហ៊ុន Emerging Markets Consulting ប្រាប់ VOA ថាវាអាស្រ័យលើថាតើកិច្ចព្រមព្រៀងនោះការអនុវត្តរបស់គាត់តឹងរឹងសម្រាប់ណាជួនកាលវាមានអញ្ចឹងមែនប៉ុន្តែវាមានការសម្របសម្រួលខ្លះប្រកបជារដ្ឋាភិបាលហើយជាមិនជាមានបញ្ហាប៉ុន្តែបើសិនណារដ្ឋាភិបាលខាងកិច្ចព្រមព្រៀងត្រូវអនុវត្តឲ្យបានមួយឆ្នាំនេះខ្ញុំជឿជាក់ថានឹងមានបញ្ហាច្រើនដោយសារដូចលើមានប្រសាអញ្ចឹងគឺមានបញ្ហារឿងតម្លាភាពឬអីចឹងហើយតម្លាភាពនៅស្រុកយើងបើយើងមើលការវិតម្លៃតាតោមួយប្រព័ន្ធសេដ្ឋកិច្ចរបស់យើងគឺនៅមានកម្រិតទីខ្លាំងមែនទែនយោងតាមបទបង្ហាញរបស់លោក John Walden ទីប្រឹក្សាជាន់ខ្ពស់ខាងផ្នែកសម្របសម្រួលប្រតិកម្មរបស់កម្មវិធីកំណើសេដ្ឋកិច្ចនៃទីភ្នាក់ងារ USAID នៅតំបន់អាស៊ីនិងមជ្ឈមបូព៌ាបានលើកឡើងថាកិច្ចព្រមព្រៀង TFA គឺជាកត្តាសំខាន់ក្នុងបរិការនៃការវិវត្តច្បាប់ពាណិជ្ជកម្មអន្តរជាតិខណៈដែលវាតម្រូវឲ្យប្រទេសជាសមាជិកនៃអង្គការពាណិជ្ជកម្មពិភពលោកអនុវត្តការអនុវត្តល្អបំផុតដែលត្រូវបានគេទទួលស្គាល់ជាលក្ខណៈអន្តរជាតិហើយប្រែក្លាយទៅជាច្បាប់ក្នុងស្រុកមួយដែលពាក់ព័ន្ធនឹងការគ្រប់គ្រងនិងនិយត្តកម្មនៃពាណិជ្ជកម្មឆ្លងដែនទោះបីតាមរយៈការទៀមទាត់ដោយច្បាប់ឬក៏ជាកិច្ចខិតខំប្រឹងប្រែងខ្លាំងបំផុតក្តីតាមបទបង្ហាញដដាលនោះបានឮដឹងថាកិច្ចព្រមព្រៀង TFA នេះបានចូលជាធរមានកាលពីថ្ងៃទី22ខែកុម្ភៈកន្លងទៅនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA ក្រុមលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លោះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកាំងលោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង5:30នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអគុណអ្នកនិស្សិតហ្វីលីពីនដែលស្ថិតនៅក្នុងជួរមុខនៃការប្រជុំមុខគ្នាដ៏ជូរចត់នៅសមុទ្រចិនខាងត្បូងនិយាយថាបរិមាណត្រីបានធ្លាក់ចុះមួយផ្នែកបណ្ដាលមកពីការរុករានរបស់ប្រទេសចិនដីគោកកោះតៃវ៉ាន់និងប្រទេសវៀតណាមដែលជាគូប្រជែងចាប់តាំងពីឆ្នាំ2010ចំនួនត្រីបានធ្លាក់ចុះប្រហែល 50% នៅសមុទ្រជាប់ក្រុងម៉ាជីនឡុកដែលនៅជិតប្រជុំកោះស្កាបូរ៉ូសលប្រជុំកោះនេះប្រឈមនឹងការដណ្ដើមកាន់កាប់ដោយប្រទេសចិននិងប្រទេសហ្វីលីពីននេះបើយោងតាមមេបញ្ជាការឆ្មាំការពារដែនសមុទ្រនៃប្រទេសហ្វីលីពីនលោក Jared Kushner ដែលជាកូនប្រសានិងជាទីប្រឹក្សាចុងខ្ពស់របស់លោក Donald Trump ប្រធានាធិបតីសហរដ្ឋអាមេរិកបានទៅបំពេញទស្សនកិច្ចនៅប្រទេសអ៊ីរ៉ាក់ហើយបានជួបជាមួយមន្ត្រីអ៊ីរ៉ាក់ចុងខ្ពស់ដើម្បីពិភាក្សាអំពីផែនការប្រយុទ្ធប្រឆាំងនឹងពួកសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមលោក Kushner បានធ្វើដំណើរទៅកាន់ទីក្រុងបាដាតកាលពីថ្ងៃច័ន្ទសមិញជាមួយលោក Joseph Danford ដែលជាប្រធាននៃអគ្គសេនាធិការចម្រុះនៃកងយុទ្ធពលសហរដ្ឋអាមេរិកប្រទេសអារ៉ាប៊ីសាអូឌីតនិយាយថាខ្លួនកំពុងបង្កើនកិច្ចសហប្រតិបត្តិការជាមួយសហរដ្ឋអាមេរិកក្នុងការប្រយុទ្ធប្រឆាំងនឹងពួកជនសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមដែលជាវិធានការមួយបណ្ដាលមកពីគំនិតសង្កត់លើរដ្ឋាភិបាលក្រុងរយ៉ាត់ក៏ប៉ុន្តែក៏ដោយសារទំនាក់ទំនងកក់ក្ដៅរបស់ផងខ្លួនជាមួយរដ្ឋបាលសហរដ្ឋអាមេរិកថ្មីដែលមានកង្វល់ដូចប្រទេសអារ៉ាប៊ីសាអូឌីតដែរអំពីប្រទេសអ៊ីរ៉ង់លោកអាដែលអាជូប៊ែរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអារ៉ាប៊ីសាអូឌីតបានសរសើរមុខនីតិរបស់ប្រទេសលោកនៅក្នុងក្រុមជម្រើសដឹកនាំដោយសហរដ្ឋអាមេរិកប្រឆាំងនឹងពួករដ្ឋអ៊ីស្លាមឬពួកអាស៊ីសនៅក្នុងឱកាសទស្សនកិច្ចរបស់លោកក្នុងរដ្ឋធានីវ៉ាស៊ីនតោនកាលពីខែមុនថ្លែងនឹងចិត្តសមភាគីសហរដ្ឋអាមេរិករបស់លោកគឺលោក Rex Tillerson រដ្ឋមន្ត្រីការបរទេសអាមេរិកលោកជូប៊ែបានថ្លែងថារដ្ឋាភិបាលក្រុងរយ៉ាត់កំពុងបង្កើនការងាររបស់ខ្លួនជាមួយក្រុមជម្រុះដោយ
កងយន្តហោះច្បាំងរបស់ផងខ្លួនបានចេញធ្វើប្រតិបត្តិការចំនួនច្រើនទី2លើប្រទេសសេរីបន្ទាប់ពីសហរដ្ឋអាមេរិកលោកសេគីស្ទីនឡាហ្កាតនាយិកាចាត់ចែងកិច្ចការរបស់អង្គការមូលនិធិរូបិយវត្ថុអន្តរជាតិបានមានប្រសាសន៍ថាផលប៉ះពាល់បណ្ដាលមកពីវិបត្តិហិរញ្ញវត្ថុឆ្នាំ2008នៅមានបន្តតទៅទៀតកម្មវិធីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រយើងខ្មែរ.voanews.com